بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. بوم أون إسلام كتير أبان إلو نيه جن جو دول حديث دي مروي سايساب نكون كتاب رياض الصالحين نيه جن طوت تير نقنع حديث أنس بن مالك رضي الله عنه قال قال رسول الله صلى الله عليه وسلم إن الله لا يرضى عن العبد أن يأكل الأكلة فيحمده عليها أو يشرب الشربة فيحمده عليها رواه مسلم من تها أمبي أنس بن مالك رضي الله عنه بان بوتها نبي صلى الله عليه وسلم من برسحتها إن الله لا يرضى عن العبد ពតណាស់អល់ឡោះតាឡានឹងរេដនឹងជុលព្រមចំពោះខ្ញុំរបស់ទ្រង់ហ្នឹងអាយ៉ាគុលអល់អក្លះនៅពេលដែលគេទទួលទានអាហាររួចហ្វាយ៉ាហម៉ាឌូហ៊ូអាឡៃហាដោយគេសរសើរទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងពេលណាដែលយើងទទួលទានរួចណាយើងសរសើរទៅចំពោះអល់ឡោះដែលយើងពោលពាក្យថាអល់ហាំឌូលីឡាអល់ឡោះតាឡាវាជាសាបាប់មួយដែលនាំឲ្យអល់ឡោះតាឡារេដមកចំពោះយើង អូយ៉ាស្រីបាស់ឆរបាហ្វាយ៉ាហម៉ាឌូហ៊ូអាឡៃហារឺក៏គេនឹងទទួលទានទឹករួចហើយគេឈូគូរអរគុណចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដោយពោលពាក្យថាអល់ហាំឌូលីឡាក៏ជាសាបាប់នាំឲ្យទ្រង់រេដតែចំពោះម្នាក់នឹងដែរអញ្ចឹងទទួលទានកន្លែងហ្នឹងអត្ថន័យរបស់វាដែលប្រាប់កន្លែងនេះគឺទទួលទានអាហារពេលព្រឹកនឹងពេលល្ងាច ប៉ុន្តែវាចូលទាំងអស់យ៉ាវាចូលទាំងយើងទទួលទានចំណីអាហារនំនេជឬក៏ទឹកធម្មតាគឺនៅពេលណាដែលយើងទទួលទានរួចយើងឈូគរអរគុណចំពោះអល់ឡោះដែលយើងពោលពាក្យថាអល់ហាំឌូលីឡាវាជាសាបាប់មួយនាំឲ្យអល់ឡោះរេដមកចំពោះយើងឬក៏យើងសូត្រថាអល់ហាំឌូលីឡាហិលឡាឌីអតអាមានីហាដាវរ៉ាហ្សកនីហ៊ីមីនហ្វៃរីហូលិនមីននីវ៉ាឡាកូវ៉ាពេលណាដែលយើងសូត្រ ذكر បាញ់បាញ់នេះគឺអល់ឡោះតាឡាលុបឌីសាយើងចោលដែលកន្លងហោះមកកន្លងឌីសាតិចតូចអញ្ចឹងអល់ឡោះរេដោស៊ីហ្វាតនេះគឺជាស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលអាចដូចមិនដូចមក្លូកទេមក្លូកក៏មានស៊ីហ្វាតរេដោដែរយើងយល់ព្រមអល់ឡោះតាឡាមានស៊ីហ្វាតរេដោអាចដូចស៊ីហ្វាតរេដោរបស់មក្លូកនោះទេឬមួយក៏ស្រឡាញ់ ព្រោះជាសិផាតរបស់អល់ឡោះអល់ឡោះអាឡាស្រឡាញ់អ្នកធ្វើពលអត្រង់ស្រឡាញ់អ្នកដែលទៀងត្រង់ស្រឡាញ់អ្នកដែលកាត់សេចក្តីដោយយុត្តិធម៌អានឹងសុទ្ធសឹងតែជាអល់ឡោះស៊ុបហានាហូវ៉ាតាឡាស្រឡាញ់ទាំងអស់ប៉ុន្តែវាអត់ដូចនឹងមនុស្សស្រឡាញ់គ្នាស្រឡាញ់ទេវាអត់ដូចនឹងមក្លូកស្រឡាញ់មក្លូកនោះទេហើយវាខុសគ្នាប្រសិនណាបើយើងស្រឡាញ់នរណាម្នាក់ ណាអានឹងជាស៊ីហ្វាតរបស់មនុស្សយើងស្រឡាញ់គេយើងឲ្យតម្លៃគេនៅពេលណាដែលអល់ឡោះតាឡាស្រឡាញ់មនុស្សម្នាក់ហ្នឹងវាអត់វាខុសនឹងអ្វីដែលមក្លូកស្រឡាញ់វាអត់ដូចគ្នាទេពាក់ព័ន្ធទៅនឹងស៊ីហ្វាតរបស់អល់ឡោះតាឡាទាំងអស់មិនមែនថាស៊ីហ្វាតរេដនេះមួយទេណាស៊ីហ្វាតទាំងអស់ដូចជាស្រឡាញ់លលើកមកញ៉ឹងណាឬក៏ខឹងសម្បាស្អប់ខ្លាំងពូកែឬមើលឃើញ តោះហ្នឹងអត់ដូចមក្លូកទាំងអស់មនុស្សមើលឃើញអល់ឡោះក៏មើលឃើញដែរប៉ុន្តែការមើលឃើញរបស់អល់ឡោះតាឡាមិនដូចការមើលឃើញរបស់មក្លូកនោះទេអត់ដូចយើងមើលឃើញនេះទេអល់ឡោះលឺយើងក៏លឺប៉ុន្តែការលឺរបស់អល់ឡោះតាឡាជាម្ចាស់ហ្នឹងគឺមិនដូចការលឺរបស់យើងនេះទេអញ្ចឹងឡើងចង់និយាយថាគ្រប់ស៊ីហ្វាទាំងអស់របស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺមិនដូចមក្លូកទាំងអស់អត់ដូចទេ ទោះបីជាយ៉ាងណាក៏អត់ដូចដែរព្រោះអល់ឡោះតាឡាប្រាប់អង្គុរអានវ៉ាលឹមយ៉ាគុលលហូគូហ្វវ៉ាន់អាហាដហើយក្នុងកូរអានសូរ៉ាទុស-ស៊ូរ៉ាអល់ឡោះតាឡាប្រាប់ថាម៉េចប្រាប់ថាឡៃសាកាមីស្លីហ៊ីឆៃអ៊ុនវ៉ាហ៊ូវ៉ាសមីអ៊ុលបាសីរមានថាគ្មានអ្វីប្រៀបប្រដូចនឹងទ្រង់បានទេគ្មានអ្វីមួយដូចនឹងអល់ឡោះបានទេវ៉ាហ៊ូវ៉ាសមីអ៊ុលបាសីរទ្រង់
ออดโดยเอาไว้ไว้ต่างอ้อสุบฮานะฮูวาตะอาลาเปียปอนตังสีฟาตบอกอดเปียปอนตังเซิร์ตว่ารบตรงสุบฮานะวาตะลามันโดยเอาไว้ไว้ต่างอ้อจังกะไรเนี่ยนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมปราบทำไมปราบถ้าอินนัลลอฮะลายะรฎออานิลอับดีอัยยะกุลอัลอักละฮ์ฟะยะห์มะดุฮุอะลัยฮาวะนะอัลลอฮ์ตะอาลานึงรีฎอนึงจุลพร้อมตะญุปูខ្ញុំរបស់ទ្រង់ណាដែលទទួលទានរួចសុគរអគុណញុពូទ្រង់អល់ឡោះតាឡារីដោចំពោះអ្នកហ្នឹងអាចជាសាបាប់អញ្ចឹងអត់ដូចការរីដោរបស់មខ្លួននោះទេពេលណាដែលយើងទទួលទានចំណីអាហាររួចជំនុំនេកជាបាយជាទឹកជាអ្វីក៏ដោយដែលសំខាន់យើងទទួលទានចូលក្នុងកាពះរបស់យើងរួចយើងសូត្រថាអលហាំឌូលីឡាឬក៏យើងសូត្រថាអលហាំឌូលីឡាហិលឡាឌីأطعمني هذا ورزقنيه من غير حول مني ولا قوة أنا وجه سبب نام أي الله تعالى رضا مجبوجو نعمة دهم ثي من فضل نكون شرقة كي الله تعالى رضا كين بريحة أربعة رون هاي كا رضا أن كرضا أن بي مجاه سبحانه وتعالى نودع أجن جن دعك نيجي كنيم رب الله تعالى نين جن أي الله تعالى رضا مجبوجو تا تجن ثو بركانا دترون នឹងរេដោមកចំពោះយើងតើតើយើងធ្វើប្រការណាដែលនាំឲ្យយើងបានចូលសុរ្ហ្គាប៊ីអ៊ីដនីឡាត្រង់ហ្នឹងរេដោមកចំពោះយើងនៅក្នុងសុរ្ហ្គាប៊ីអ៊ីដនីឡាអញ្ចឹងយើងនាំគ្នាសូត្រទៅណាដោយឡានអញ្ចឹងសុំនិយាយម្ដងទៀតទោះបីជាយើងហូបនំនេកហូបបាយទឹកហូបអីហូបទឹកមកក្តៅពេលណាដែលយើងហៅហូបហើយគេថាអលហាំឌូលីឡាទៅណាអលហាំឌូលីឡាហ៊ីលឡាឌីអតអាមានីហាដាវ៉ារ៉ហ្សកនីហ៊ីមីនហ្គៃរហូលិនមីនណៃវឡាកូវាអានងវាជាប៉ះឡាមួយវាជាអាម៉ាឡានមួយដែលងាយស្រួលនឹងយើងយកប៉ះឡាពីអត់អីបាក់ឯងវាអត់អីបាក់ទេណាយើងហូបទឹកមួយកែវហើយចៃថាអល់ហាំឌូលីឡាក៏បានដែរឬក៏យើងហូបបាយនំនេជរួចអល់ហាំឌូលីឡាអរគុណនឹងអល់ឡោះសុបហានតាទម្លាប់អរគុណនឹងយុពអល់ឡោះកុំទម្លាប់ខ្ជិលកុំទម្លាប់នៅស្ងៀមពេលណាដែលយើងទទួលទានចំណីអាហារឬក៏ទទួលទានរួចកុំនៅស្ងៀមកុំយើងថាអល់ហាំឌូលីឡាទៅយើងទម្លាប់អញ្ចឹងវាល្អណាជានាំជាហេតុនាំឲ្យអល់ឡោះសុបហានហូវតាឡារីដោមកចំពោះយើង هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته